នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូថាមនុស្សយើងតែម្នាក់គឺមិនអាចជិះទូកម្ដងពីរបានទេមិនអីទេលោកប៉ាអ្នកម៉ាក់លោកតាមិនច្បាច់ខាត់ញៀងទេឲ្យគេទៅចុះបងពិតជាមនុស្សស្មានថាអូនឯងហ៊ានធ្វើបែបនេះសោះនៅចំពោះមុខចាស់ចាស់អូនឯងហ៊ានដើរចេញដើម្បីទៅជួបជាមួយអាជប៉ុននោះបើអូនឯងឆ្លក់វង្វេងនឹងល្បែងស្នេហានេះអូនឯងទៅចុះណែហើយចុះមិនក៏វាទៅជាបែបនេះទៅវិញអាកូនតែចាស់ចាញ់មែនទេការងារសាលបង3ខែរបស់នាងត្រូវបានបញ្ចប់ហើយនាងធ្វើឲ្យក្រុមហ៊ុនខូចខាតច្រើនណាស់តើនាងនៅចង់ធ្វើការជាមួយខ្ញុំទៀតមែនទេតែបើលោកដេញខ្ញុំបញ្ញាបញ្ញាបែបនេះខ្ញុំមានលុយឯណាទៅចិញ្ចឹមកូនរបស់ខ្ញុំនោះតែនេះមានរូបកាយស្អាតយ៉ាងនេះប្រហែលជានាងអាចដោះដូរបានតែខ្ញុំមានប្តីហើយនឹងកូនធ្វើអញ្ចឹងគឺវាមិនបានទេតាប្តីនាងជាបលិសមែនទេគេជាអ្នកធ្វើកសោវិច័យមែនទេទើបគេអាចដឹងថានាងមានអីអីជាមួយនឹងខ្ញុំនោះគឺមិនអាចទេពីនាងត្រូវការលុយនាងអាយមករកខ្ញុំបានហើយពេលនាងយកលុយទៅវិញគឺចប់គេមិនដឹងតែខ្ញុំដឹងខ្ញុំមិនអាចក្បត់ជាមួយខ្លួនឯងបានទេស្មោះត្រង់ណាមើលមុខនឹងស្មោះត្រង់ចុះលោកឯងបានខ្ញុំអាចមកពីបំឡងនាងបានណាចេញទៅចេញទៅជាមួយភាពស្មោះត្រង់របស់នាងទៅទៅខ្ញុំក្រមែនតែខ្ញុំមិនមែនជាទេសកកម្មគុណរបស់លោកនោះទេខ្ញុំទៅក៏បានហេ
ាំអីហើយតែញ៉ាំបាយជាមួយខ្ញុំដែរទេខ្ញុំលែងបាននៅទីនេះហើយបន្ទាប់ពីខ្ញុំរៀបឯកសារនេះរួចហើយខ្ញុំនឹងចាក់ចេញគាត់ធ្វើអីនាងបងជាលេខារបស់គាត់បងគួរតែដឹងពិតជាមិនចោះគំនិតមែនអលែងនេះប្រហែលណាស់នោះចេញជុំចេះគូធ្វើទេលោកល្អហើយបន្តិចទៀតលោកនឹងបានធ្វើការតែម្នាក់ឯងហើយមើលមុខនេះប្រដៅខ្ញុំចុះនេះនាងធ្វើជាលេខារបស់ខ្ញុំប៉ុណ្ណឹងវាអស់ចាស់ណាស់ទេមែនទេលោកអស់ចាស់ណាស់មែនទេមកខ្ញុំហត់នោះខ្ញុំមិនមែនជន់នាងបានទេយ៉ាងម៉េចដែរអេមកអត់ចេញទេនេះនាងលោកនឹងវិនិច្ឆ័យជាមួយនឹងតណ្ហារបស់លោកហើយលោកមានដឹងទេបុគ្គលិកផ្នែកទីផ្សារតម្រាំតែរកបានដោយរស្មីនេះតើត្រូវពិបាកប៉ុណ្ណាក្រុមហ៊ុនផ្សេងគេចាំតែយកទេពេលនេះគេយកអស់ហើយហ៎ឲ្យគេយកទៅបុគ្គលិកអត់បានការបុគ្គលិកមិនបានកាយឬមួយក៏គេបំរើភាពថាក់ទាបរបស់លោកមិនបាននាងនាងចេះតែវិញទៅលេខាស្អាតស្អាតខ្ញុំមិនខ្វះនោះទេចំចង់រឿងម្ដង10នាក់ក៏បានដែរខ្ញុំមិនចេញបើលោកចង់ដេញខ្ញុំទៅប្រាប់លោកអគ្គនាយកវ៉ាន់ដេតឲ្យដេញខ្ញុំចេញទេណែនាង